ជំរាបសួរបងប្អូនបញ្ហាលៀននេះភាគច្រើនបងប្អូនដឹងហើយគឺច្រើនតែកើតឡើងនៅផ្នែកចង្កេះប៉ុន្តែបងប្អូនអាចដឹងថា1ភាគ4គឺភាគច្រើនគឺកើតនៅលើកហើយជាពិសេសទៀតគឺអាចកើតនៅលើបងបងស្ត្រីនឹងតែម្ដងបងប្អូនដឹងទេថាមនុស្សជាច្រើនច្រើនជាង67%ដែលគាត់តែងតែជួបបញ្ហាឈឺចុករយផ្នែកកផ្នែកឆ្អឹងកនឹងតែម្ដងតែអ្នកខ្លះអត់មានលេចរាងជារូបភាពថាអូគាត់លៀននេះឬក៏គេប្រស័យណាមួយទេប៉ុន្តែមានរោគសញ្ញាធ្វើឲ្យរំខានការងារប្រចាំថ្ងៃរបស់គាត់ដែលជាបញ្ហាទី1នោះគឺអាចរលាកតំណប់ឆ្អឹងកងចាដែលបងប្អូនមានភាពឈឺចុករយតែទៅពេលដែលបងប្អូនទៅថតគឺអត់មានរោគសញ្ញាឌីអត់ទេចាបងប្អូនដឹងទេ90%នៃបញ្ហាហ្នឹងគឺអាចជួយបានបងប្អូនដោយការធ្វើចលនានិងសម្រួលសរសៃហើយនិងលំហាត់ប្រាណបងប្អូនត្រូវតែជឿជាក់លើខ្លួនឯងថាអាចជួយខ្លួនឯងបានចាអញ្ចឹងរាល់ដំណោះស្រាយបញ្ហាខាងលើហ្នឹងគឺបងប្អូនអាចជាធូរស្បើយរហូតដល់90%ដោយមិនបាច់ការវះកាត់ចាបងប្អូនថ្ងៃនេះខ្ញុំមាន3លំហាត់ប្រាណសម្រាប់ដោះស្រាយបញ្ហាលៀនឌីតំណប់ឆ្អឹងកងកនឹងតែម្ដងមិនថាបងប្អូនលៀនឬក៏បងប្អូនរលាកឆ្អឹងកងកទេអាចហាត់ជាមួយនឹងបានចាវិធីទី1ហ្នឹងបងប្អូនគ្រាន់តែតេស្តដាក់ដៃដាក់ដៃទប់នេះមកហើយបងប្អូនប្រើកម្លាំងរុញចាបងប្អូនប្រើកម្លាំងរុញទៅខាងនេះដាក់ដៃទប់នេះចាហើយមួយទៀតគឺបងប្អូនដាក់ដៃខាងនេះម្ដងហើយកក្បាលរបស់យើងគឺប្រើកម្លាំងរុញបញ្ឆាក់ទៅខាងនោះម្ដងហើយមួយទៀតគឺយើងធ្វើផ្នែកខាងមុខចាផ្នែកខាងមុខគឺបងប្អូនរុញផ្នែកខាងក្រៅទៅមុខដូចគ្នាហើយនឹងខាងក្រៅដូចគ្នាបងប្អូនចាគឺវិធីនេះគឺជួយពង្រឹងសរសៃឆ្អឹងកងករបស់យើងឲ្យសមតុល្យផ្នែកកណ្ដាលចាចាហើយវិធីសាស្ត្រទី2ហ្នឹងបងប្អូនគឺមានកន្សែងមួយមួយចាហើយបងប្អូនដាក់កលៈកដាក់កលៈកហើយបងប្អូនធ្វើចលនាងាកឆ្វេងងាកស្ដាំហើយនឹងរុញទៅក្រោមរុញមកលើវិធីនេះគឺអាចជួយបានច្រើនមែនទែនហើយបងប្អូនអាចហាត់លំហាត់ប្រាណនេះហើយជារៀងរាល់យប់បងប្អូនគួរតែគេងជាមួយខ្នើយដែលមានទម្រង់កលឆ្អឹងកកដូចគ្នានេះបងប្អូនអញ្ចឹងនៅពេលដែលបងប្អូនហាត់ហើយបងប្អូនរក្សាការគេងជាមួយខ្នើយដែលមានទម្រង់កគឺអាចជួយបញ្ហាឆ្អឹងកកបងប្អូនបានធូរសឹងតែ90%ពេលដែលបងប្អូនគេងទៅគឺវាមានកលៈត្រូកនេះចាពិសេសជាងគេគឺកលៈត្រូកនឹងតែម្ដងហើយសំខាន់ជាងគេអ្នកដែលគាត់មានបញ្ហាកហ្នឹងភាគច្រើនគឺគាត់គេងហើយចូលចិត្តកៅដៃដែលធ្វើឲ្យដៃរបស់គាត់ស្ពឹកស្រាញតែម្ដងអញ្ចឹងនៅក្នុងខ្នើយហ្នឹងគឺមានកលៈទប់ដៃជាស្រេចដែលបងប្អូនគេងអត់ភ័យបារម្ភរឿងជាប់ស្ពឹកដៃទៀតទេចាហើយលំហាត់ប្រាណទី3ហ្នឹងគឺពិសេសខ្លាំងមែនទែនដែលបងប្អូនគ្រាន់តែហាត់ជាមួយនឹងឧបករណ៍ traction កហ្នឹងគឺទទួលបានផលពិតៗតែម្ដងហើយឧបករណ៍ traction កហ្នឹងគឺបងប្អូនអាចធ្វើបានដោយខ្លួនឯងគ្រាន់តែយើងពាក់បិទឲ្យជាប់មកឲ្យផុតពីពងកចាតាក់ចការរបស់យើងហើយយើងចាប់តាមរង្វាន់ណាជាការស្រេច ចឹងបងប្អូនទុករយៈពេលប្រហែលជា30វិនាទីចាហើយបើបងប្អូនចង់ទាញកាន់តែខ្លាំងគឺបងប្អូនអាចទម្លាក់ខ្លួនចឹងចានៅពេលដែលបងប្អូនទម្លាក់ខ្លួនចុះគឺការទាញដល់លើហ្នឹងគឺកាន់តែខ្លាំងចឹងបន្ទាប់ពី30វិនាទីហើយគឺបងប្អូនអាចទម្លាក់ចុះវិញបានឥឡូវគឺយើងទម្លាក់ចុះមកហើយអញ្ចឹងបងប្អូនសម្រាប់ហើយគឺយើងអាចទាញឡើងវិញបានទៀតចឹងបងប្អូនធ្វើបែបហ្នឹងទៅមកទៅមករយៈពេល10ជុំស្មើនឹង10នាទីជារៀងរាល់ថ្ងៃក្នុងមួយថ្ងៃ2ដងចានៅពេលដែលបងប្អូនអនុវត្តវិធីនេះរយៈពេល30ថ្ងៃហើយបងប្អូនអាចបន្ថយមកមួយថ្ងៃម្ដងវិញវាអាចជួយឲ្យឆ្អឹងកងកបងប្អូនពន្លាហើយនឹងជាពិសេសនោះគឺសាច់ដុំផ្នែកស្មាកនេះគឺវាមានភាពបត់បែនមានភាពរលាអត់តឹងណែនអញ្ចឹងបងប្អូនអាចដោះស្រាយបញ្ហាលៀននេះកជាមួយនឹងលំហាត់ប្រាណទាំង3នឹងបានចាជម្រាបសួរបងប្អូនចាដំណឹងល្អសម្រាប់ Top Fan របស់ Kim San របស់យើងបងប្អូន Top Fan គឺទទួលបាន20%លើសេវាកម្មសម្រួលសរសៃនៅពេលដែលបងប្អូន Top Fan របស់ Kim San រាល់ការមកទទួលការសម្រួលសរសៃនៅ Kim San របស់យើងគឺទទួលបានការ discount 20%ចាបងប្អូនចាអញ្ចឹងបងប្អូនចង់ដឹងថាតើគួរធ្វើម៉េចដើម្បីក្លាយជា Top Fan របស់ Kim San ចាទី1ហ្នឹងគឺកុំភ្លេច like page comment page share វីដេអូនេះក៏បងប្អូនអាសាតាមដានវីដេអូរបស់យើងគ្រប់គ្រប់វីដេអូចាកុំភ្លេចទី1 like page comment page និង share page ចា20%ច្រើនណាស់ណាបងប្អូនចារួចរាល់ឡើយអរគុណ។